ចូលបញ្ច្រាស់ទីទៀតបាទនេះគេហៅថាទូណាគាត់បាទដើម្បីបាទបងប្អូនពាក្យនៅអរិញគេហៅថាសិទ្ធិសេរីកូនប្រុសស្រីទាំងពីរវិញចឹងទីលោកគ្រូពេញប្រគំរបស់ Yeah.